បាទសួស្តីបងប្អូនទាំងគ្នាអញ្ចឹងយើងមានមេរៀនច្រើនសម្រាប់បង្រៀននេះគឺជាមេរៀនវគ្គគ្រឿងសមុទ្រហើយនេះមេរៀនវគ្គ4វគ្គ4វគ្គគោដុតហើយបងប្អូនចង់បានមេរៀនទាំងអស់ហ្នឹង free បងប្អូនខ្ញុំបង្រៀន free បង្រៀនផ្ទាល់បងប្អូនខ្ញុំបង្រៀនផ្ទាល់បង្រៀន free អញ្ចឹងខ្ញុំចង់បានចំនួន2នាក់បាន2នាក់ខ្ញុំបង្រៀនផ្ទាល់បងប្អូនចាំណាខ្ញុំបង្រៀនផ្ទាល់ហើយ free អត់គិតលុយទេហើយខ្ញុំអ្វីដែលខ្ញុំបង្រៀនផ្ទាល់គឺខ្ញុំឲ្យ2វគ្គឲ្យវគ្គបាយឆាវគ្គបាយឆានេះមានបាយឆានេះគឺច្រើនមុខអានេះខ្ញុំបង្រៀនផ្ទាល់ហើយអត់បង្រៀនអត់គិតលុយទេណាបង្រៀនផ្ទាល់បង្រៀនអត់គិតលុយទេ ហើយនឹងវគ្គម្ហូបកំងណាអញ្ចឹងពីរវគ្គនេះបងប្អូនពីរវគ្គនេះអញ្ចឹងបើសិនជាបងប្អូនណាចង់រៀន free អត់អស់លុយបងប្អូនអាចទាក់ទងខ្ញុំបានហើយបរៀនផ្ទាល់ណាបរៀនផ្ទាល់បរៀនផ្ទាល់ហើយបរៀន free ពីរវគ្គហ្នឹងណាអញ្ចឹងយើងមានវគ្គម្ហូបកំងហើយយើងមានវគ្គបាយឆាណាអញ្ចឹងខ្ញុំត្រូវការ2នាក់បងប្អូនត្រូវការ2នាក់អញ្ចឹងបើសិនជាបងប្អូនចង់រៀនផ្ទាល់ហើយអត់អស់លុយបងប្អូនអាចទាក់ទងមកបានណាហើយយើងមានមេរៀនរបស់យើងច្រើនបងប្អូនសម្រាប់បង្រៀនវគ្គនេះគឺជាវគ្គគ្រឿងសមុទ្របងប្អូនវគ្គគ្រឿងសមុទ្រវគ្គគ្រឿងសមុទ្រដែលមានគ្រឿងសមុទ្រច្រើនពាក់ព័ន្ធជាមួយនឹងគ្រឿងសមុទ្រឆាអាំងបំពងស្ងោរចំហុយគឺនៅក្នុងវគ្គនេះមកចប់មកចង់លក់គ្រឿងសមុទ្រមកតែហ្នឹងគឺចប់ហើយទៅប្រភេទទឹកជ្រលក់ច្រើនណារឿងឆាច្រើនឲ្យតែចង់លក់គ្រឿងសមុទ្របងប្អូនអាចទិញវគ្គនេះយកទៅរៀនបានចង់រៀនផ្ទាល់ក៏បានរៀនអនឡាញក៏បានហើយវគ្គនេះជាប្រភេទវគ្គដែលមានស៊ុបស៊ីឆន់គោដុតគ្រឿងសមុទ្របាយឆាមីឆាកាទៀវក្នុងនោះមកចប់ណាមានច្រើនបងប្អូនអាចរៀនបានបើសិនជាបងប្អូនចង់បានអាចទាក់ទងមកបានណា។